បាទសូមជម្រាបសហគមន៍កសិកម្មសាមគ្គីដំបែគឺបានបង្កើតឡើងនៅថ្ងៃទី3ខែ1ឆ្នាំ2020ដែលយើងទំបានមួយឆ្នាំទេមកដល់ឥឡូវនេះហើយនៅក្នុងនឹងគឺសហគមន៍កសិកម្មសាមគ្គីដំបែគឺមានមុខរបរចំនួន4ដែលយើងជាមុខរបរសំខាន់សំខាន់របស់សហគមន៍ណាមុខរបរទី1គឺការទិញលក់ស្វាយកេរមៀតបាទមុខរបរទី2គឺការចិញ្ចឹមសត្វយើងមានលក់កូនមាន់មាន់សាច់ពងមាន់និងទូភ្នោះមាន់បាទហើយមុខរបរទី3គឺយើងលក់គ្រឿងកសិកម្មដូចជាថ្នាំបាញ់ស្វាយដូចជាជីសម្រាប់ដាក់ចំការដូចជាចំណីសត្វចំណីត្រីចំណីកង្កែបចំណីមាន់ជាដើមអញ្ចឹងឥឡូវយើងដើរហើយមុខរបរហ្នឹងបាទបាទជាដើមចំដែលខ្ញុំបានបង្កើតសហគមន៍នេះឡើងគឺដំបូងឡើយខ្ញុំមើលឃើញថាទីផ្សារគឺកំពុងតែមានបញ្ហាបាទនៃចំណីស្វាយចុះថោកហើយមួយទៀតឈ្មោះដែលគេមកតាក់តងគឺអត់មានគោលការណ៍អត់មានគោលដៅអត់មានកន្លែងណាច្បាស់លាស់សម្រាប់មកតាក់តងជាមួយនឹងកសិករបានន័យថាគាត់មកតាក់តងមកចការអញ្ចឹងបានតែមកចការអញ្ចឹងចការផ្សេងផ្សេងទៀតគាត់ស្រែកអញ្ចឹងបានជាខ្ញុំបបួលគ្នាបង្កមកកើតចងក្រងជាក្រុមបានគ្នាច្រើនបង្កើតជាសហគមន៍នេះឡើងតែម្ដងបាទនៅក្នុងនេះគឺសមាជិកដែលមាន44គ្រួសារដែលគាត់ប្រកបមុខរបរដាំដំណាំស្វាយកេរមៀតហើយនៅក្នុងនោះគឺមាន124ហិកតានៅ44អ្នកហ្នឹងហើយមានដាំស្វាយចំនួន30,000ដើមបាទហើយនៅក្នុងមួយឆ្នាំវាមានស្វាយ2ដង2រដូវដែលរដូវខុសជាខុសរដូវណាហើយស្វាយដែលមួយទៀតគឺស្វាយ3រដូវទាំងស្វាយដែលមានរដូវហើយស្វាយរដូវអញ្ចឹងស្វាយខុសរដូវយើងធ្វើបាន2ដងហើយ2ដងនេះក្នុងម្ដងក្នុងមួយវគ្គហ្នឹងគឺយើងអាចប្រមូលផលបានដល់ទៅ1500តោនអញ្ចឹងបើ2វគ្គយើងអាចបានទៅដល់3000តោនអាហ្នឹងចំពោះតែសមាជិកប៉ុន្តែនៅក្នុងសហគមន៍ក៏មានគោលបំណងទិញក្រៅពីសមាជិករបស់សហគមន៍ដែលមានជាង160,000ដើមហ្នឹងគឺទិញស្វាយពីក្រៅពីសមាជិកបន្ថែមទៀតដើម្បីគ្រប់គ្រងទៅឲ្យឈ្មួញដែលគាត់តម្រូវការហើយសូមបញ្ជាក់ថាឥឡូវនេះសហគមន៍ក៏បានចុះបញ្ជីរៀបចំចុះបញ្ជីជាការស្វាយបដាបដាហើយប៉ុន្តែឥឡូវនេះយើងបានចុះបញ្ជីជាការស្វាយរួចរាល់ដែលហៅថាកសិកម្មល្អឬក៏ Gap ហ្នឹងគឺបាន12គ្រួសារហើយអញ្ចឹងនៅក្នុង12គ្រួសារនេះនៅក្នុង44គ្រួសារហ្នឹងគឺយើងកំពុងតែចាប់ផ្ដើមបន្តទៀតដើម្បីចុះបញ្ជីជាការស្វាយបន្ថែមទៀតហើយស្វាយវិខ្ចប់និងស្វាយខៀវគឺចែកចេញខុសគ្នាឥឡូវស្វាយខ្ចប់ស្វាយខ្ចប់គឺចែកចេញខ្ចប់ហ្នឹងគឺចែកចេញជា2ប្រភេទបាទខ្ចប់ទី1គឺមានលេខ1ម៉ាញ់ជីងលេខ1ឧទាហរណ៍ថាម៉ាញ់ជីង1500ហ្នឹងលេខ1វារើសរកលេខ1ហើយអញ្ជីងទី2គឺ1000អញ្ចឹងទៅឧទាហរណ៍1000អញ្ចឹងអាហ្នឹងលេខ2ហើយមានឈ្មោះដៃជាដៃគូរបស់សហគមន៍មួយទៀតគឺខ្ចប់ម៉ាញ់ជីងយកតម្រងគឺតម្លៃ1200ម៉ាញ់ជីងបាទហើយចំពោះស្វាយខៀវវិញគឺយើងមានស្វាយខៀវក៏មានស្វាយគេហៅថាស្វាយស្អាតស្វាយមិនស្អាតអញ្ចឹងមិនដែលស្វាយស្អាតស្វាយដែលលោងស្អាតស្វាយហ្នឹងគេអាចទិញតម្លៃថ្លៃហើយអាស្វាយមួយទៀតគេហៅស្វាយគៀបទឹកអាហ្នឹងគេទិញតម្លៃមួយទៀតហើយពាក់ព័ន្ធនឹងតម្លៃស្វាយខៀវយើងអត់អាចកំណត់បានទេតាមរដូវហាងឆេងតាមរដូវឧទាហរណ៍ដូចជាចាក់ស្ដាយឥឡូវនេះគឺយើងនៅសល់តែ1គីឡូ300ទៅ350ទេស្វាយខៀវអញ្ចឹងខ្ញុំចង់សហគមន៍ចង់សំណពរឲ្យបងប្អូនដែលអ្នកដែលដាំស្វាយទាំងអស់ហ្នឹងគឺចង់ឲ្យគាត់ហ្នឹងព្យាយាមខ្ចប់ជាយើងវិកសប់ឲ្យបានត្រឹមត្រូវព្រោះយើងមានកុងត្រាមានកិច្ចសន្យាអីត្រឹមត្រូវអញ្ចឹងសូមមេត្តាជួយវិកសប់ជាយើងវិកសប់ដើម្បីកុំឲ្យស្វាយយើងចុះទាបនៅសល់តែ1គីឡូ300 350 400ដូចឥឡូវអញ្ចឹងណាបើយើងវិកសប់យើងរក្សាតម្លៃមួយល្អណាបាទទី1ទី2សូមឲ្យបងប្អូនទាំងអស់ហ្នឹងគឺមេត្តាកុំលក់ស្វាយខ្ចីគូទៅលក់ស្វាយចាស់ណាលក់ស្វាយចាស់ស្វាយខៀវដែលស្វាយចាស់គឺគេឲ្យតម្លៃអញ្ចឹងបងប្អូនមួយចំនួនគាត់អត់យល់គាត់លក់ស្វាយខ្ចីដល់ស្វាយខ្ចីទៅទីផ្សារគេឲ្យតម្លៃទាបគេបញ្ចុះតម្លៃអញ្ចឹងធ្វើឲ្យខូចហាងឆេងស្វាយទាំងអស់តែម្ដងទូទាំងប្រទេសណាហើយដូចឥឡូវនេះបងប្អូនមួយចំនួនគឺឥឡូវនេះស្វាយដែលថាស្វាយយើងធ្លាក់ស្វាយមែនទែនសល់តែ300ទៅ350ទេដោយសារស្វាយខៀវដោយសារអីដោយសារយើងកំពុងតែមានបញ្ហាវិបត្តិធ្ងន់ធ្ងរដូចជាជំងឺសកល COVID នឹងអញ្ចឹងវាអាចចុះតម្លៃអញ្ចឹងគឺតម្លៃសល់300 350បើគេទិញតម្លៃប៉ុណ្ណឹងគឺបងប្អូនលក់បានគូទៅលក់ទៅប៉ុន្តែខ្ញុំដឹងថាសហគមន៍ដឹងថាស្វាយបងប្អូនលក់ប៉ុណ្ណឹងគឺមិនចំណេញទេតម្លៃថ្លៃដើមរបស់បងប្អូនហ្នឹងគឺ650ទៅ700បាតហើយអញ្ចឹងបងប្អូនលក់ប៉ុណ្ណឹងមិនចំណេញទេប៉ុន្តែខ្ញុំព្យាយាមដូចខ្ញុំថាអញ្ចឹងព្យាយាមឲ្យខ្ចប់
កុងត្រាជាមួយស្វាយខ្ចប់បើគេខ្ចប់តម្លៃ1000កុងត្រាប៉ុណ្ណឹងយើងដឹងថាចំណេញយើងខ្ចប់ទៅបាទអង្ការមុនពីមុនដូចខ្ញុំនិយាយថាពីមុនមកគឺស្វាយសហគមន៍នាំឈ្មួញមកខ្ចប់តម្លៃ1200មកអញ្ជើញអញ្ចឹងបងប្អូនទាំងក្រៅទាំងក្នុងសហគមន៍ទាំងក្រៅសហគមន៍ហ្នឹងគឺគាត់អត់ចង់ខ្ចប់ទេព្រោះស្វាយខៀវតាំងពីហ្នឹងគឺតម្លៃដល់ទៅ2300 2300ក្នុងម៉ាញ់ជីងអញ្ចឹងគាត់អត់ខ្ចប់ទេឥឡូវនេះគឺស្វាយចុះនៅសល់តែ300ទេស្វាយខៀវចុះសល់តែ300ទេអញ្ចឹងវាខុសគ្នាឆ្ងាយមែនទែនពេលហ្នឹងគេថាសហគមន៍ឈួតសហគមន៍លបមិនក៏ស្វាយខៀវល្អមក2300មកខ្ចប់1200គេថាមិនថាទេសហគមន៍គឺអត់ថាទេប៉ុន្តែឥឡូវបានគាត់ដឹងថាសហគមន៍មានបំណងចង់ឲ្យកសិករចំណេញបើយើងធ្វើកុងត្រាកុងត្រានេះគឺជាកុងត្រាមួយដែលច្បាស់លាស់កុងត្រាមួយដែលយើងបានតម្លៃ1200គឺពេញតែម្ដងបាទបាទខាងសហគមន៍ដែលពោលបានស្វាយទាំងពីរប្រភេទនេះគឺស្វាយខៀវដែលបែបបានច្រើនជាងណាហើយស្វាយខៀវហ្នឹងគឺយើងគម្រោងកំពុងតែរៀបចំកែច្នៃទៅជាស្រាស្វាយទៅជាទឹកខ្មេះដែលនៅក្នុងហ្នឹងគឺយើងកំពុងតែយើងរកទីផ្សារយើងរកទីផ្សារដែលស៊ើបសួរទីផ្សារមួយចំនួនដូចជាក្រុងភ្នំពេញផ្សារទំនើបឬក៏ពិសេសតាមចុងភៅការនៅតាមជនបទហ្នឹងគឺក៏អាចទទួលយកទឹកខ្មេះហ្នឹងដែរបាទអញ្ចឹងយើងសង្ឃឹមថាយើងផលិតបានបងប្អូនប្រជាពលរដ្ឋខ្មែរយើងនឹងត្រមត្រស្នាដៃរបស់ខ្មែរយើងដែលវាមានជាតិគីមីដែលពិសេសទីផ្សារនៅទីក្រុងយើងនឹងបញ្ជូនទៅដល់ទីក្រុងទាំងទឹកខ្មេះទាំងស្រាស្វាយតែម្ដងខាងណាមកជួយយើងតកតងទៅនឹងការកែច្នៃស្វាយហ្នឹងបាទខាងមន្ទីរកសិកម្មខេត្តណាបាទហើយនឹងខាងក្រសួងកសិកម្មបាទគាត់ជួយកែច្នៃស្វាយនឹងឲ្យជាតាមស្តង់ដារអញ្ចឹងណាបាទបាទខាងសហគមន៍របស់ខ្ញុំបាទហ្នឹងគឺមានផលលំបាកខ្លះៗដែរពាក់ព័ន្ធនឹងបងប្អូនអ្នកខាងផលិតស្វាយមួយចំនួនគឺគាត់អត់តន់យល់ក៏អត់តន់យល់ដល់ពេលអត់តន់យល់ជ្រាបច្បាស់ពីការចូលក្រុងជាសហគមន៍ណាអញ្ចឹងមានបងប្អូនខ្លះគាត់ចូលជាសហគមន៍ហើយមានបងប្អូនខ្លះហ្នឹងគាត់មិនចូលជាសហគមន៍ទេមិនតន់ចូលទេមែនគាត់មិនចូលគឺមិនតន់ចូលដោយសារអីដោយសារស្វាយគឺធ្លាក់ថ្លៃគាត់បដោតគាត់បន្ទោសអ្នកនេះគាត់បន្ទោសអ្នកនោះឧទាហរណ៍ថាស្វាយធ្លាក់ថ្លៃបង្កើតសហគមន៍ហើយគាត់និយាយថាបង្កើតសហគមន៍ហើយមិនបានស្វាយធ្លាក់ថ្លៃទៀតគាត់និយាយអញ្ចឹងវាអត់តន់ត្រូវបានតែគាត់អត់តន់យល់ណាអញ្ចឹងគឺមិនមែនធ្លាក់ស្វាយមិនមែនបង្កើតសហគមន៍ហើយធ្វើឲ្យស្រាធ្លាក់ស្វាយទេធ្វើឲ្យស្វាយធ្លាក់ថ្លៃទេគឺដោយសារអានេះវាដោយសារវាមានផលលំបាកច្រើនផលប៉ះពាល់ច្រើនដូចជាយើងផ្ទុះកូវីដហើយដែលយើងនាំចិនទៅចិននឹងរាប់រយតោនរាល់ឆ្នាំប៉ុន្តែដល់ពេលកូវីដផ្ទុះឡើងទៅធ្វើឲ្យយើងនឹងគឺមិនបាននាំស្វាយចេញហើយប្រទេសទីផ្សារដែលធំដែលស៊ីជាងគេគឺប្រទេសចិននឹងហើយអញ្ចឹងធ្វើឲ្យស្វាយយើងដែលធ្លាប់នាំចេញទៅដល់ទៅឧទាហរណ៍ថា10000តោនប៉ុន្តែឥឡូវគឺនាំចេញបានតែប្រហែល100000តោនទេអញ្ចឹងស្វាយដែលយើងផលិតមកនឹងគឺវាសល់ច្រើនដល់អញ្ចឹងទៅទីផ្សារនោះគេអត់ស៊ីយើងមានតែលក់នៅទីផ្សារក្បែរប្រទេសជិតខាងរបស់យើងអញ្ចឹងណាហើយសូមឲ្យបងប្អូនយល់ពីចំណុចនឹងចំណុចថាមិនមែនបង្កើតសហគមន៍ស្វាយហើយឲ្យស្វាយឡើងថ្លៃទេបាទអញ្ចឹងគឺមិនមែនទេសូមឲ្យបងប្អូនយល់ចំណុចនឹងហើយក៏សូមសំណូមពរឲ្យបងប្អូនទាំងអស់នេះគឺចូលជាសមាជិករបស់សហគមន៍ឲ្យបានច្រើនដើម្បីងាយស្រួលសហគមន៍ក្នុងការកំណត់តម្លៃឧទាហរណ៍ថានៅស្រុកតំបែស្រុកតំបែនេះគឺបើសិនជាបងប្អូនដាំស្វាយមក160000ដើមជាងបងប្អូនចូលទាំងអស់អញ្ចឹងឈ្មោះមកតាក់ទងសហគមន៍ហើយឈ្មោះតាក់ទងសហគមន៍សហគមន៍ឆ្លើយថាឥឡូវតម្លៃខ្ញុំស្វាយខ្ញុំនេះគឺ1000បើខ្ញុំឲ្យបេះបើសិនជាឯងមិនបេះទេគឺអត់មានស្វាយបេះទេគាត់ទៅវិញប៉ុន្តែដូចឥឡូវនេះជាក់ស្ដែងឥឡូវនេះគឺយើងមានចូលសហគមន៍គឺតិចមែនទែនយើងចូលសហគមន៍បានត្រឹមតែ40អ្នកដែលដាំស្វាយគឺ44គ្រួសារទេស្វាយ30000ដើមទេអញ្ចឹងប្រៀបធៀបនឹង160000ដើមជាងវាខុសគ្នាឆ្ងាយអញ្ចឹងបើសិនជាឥឡូវនេះសហគមន៍កំណត់ថាតម្លៃស្វាយ1000គេអត់ទិញទេសហគមន៍គឺគេទិញស្វាយបងប្អូនអ្នកដែលមិនតន់ចូលសហគមន៍អញ្ចឹងណាគេមិនតន់ទិញគេទិញស្វាយអ្នកដែលបងប្អូនមិនតន់ចូលសហគមន៍បានន័យថាគេមិនបេះស្វាយសហគមន៍ក៏គេមានស្វាយបេះដែរអញ្ចឹងបាទ